បោះឆ្នោតឲ្យកម្ពុជាចូលទៅកាន់ Top 12នៃកម្មវិធី Miss Supranational ឆ្នាំ2026។ ជំរាបសួរអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មក update ជាមួយនឹងការ vote ឲ្យកម្ពុជារបស់យើងដែលគេហៅថា fan voting ហើយអ្នកទាំងអស់គ្នាថាវេលារយៈពេល vote គឺនៅសល់តែ6ថ្ងៃទៀតទេចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ជាការប្រកួតផ្ដាច់ព្រ័ត្ររបស់ Miss Supranational ហើយអ្នកឈ្នះម្នាក់នឹងអាចឈានទៅដល់ top 12នៅក្នុង Miss Supranational ដោយ automatic។ សម្រាប់ការបោះឆ្នោតសល់តែ6ថ្ងៃទៀតទេអ្នកទាំងអស់គ្នាអញ្ចឹង Miss Supranational នឹងគឺបិទ vote ហើយគឺថ្ងៃទី31ហើយក៏ជាថ្ងៃវគ្គផ្ដាច់ព្រ័ត្ររបស់ Miss Supranational ដូចគ្នាអញ្ចឹងយើងធ្វើម៉េចដើម្បីឲ្យកម្ពុជាយើងលេចធ្លោក៏ដូចជាចូលទៅកាន់ Top 12បានអ្នកទាំងអស់គ្នាគ្រាន់តែ vote ទៅកាន់ Queen 60ដុល្លារដើម្បីឲ្យគាត់មានឱកាសចូលទៅកាន់ Top កំពូលចុងក្រោយនៃកម្មវិធី។ អញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអត់បាន vote ទេកុំភ្លេច download ជាមួយនឹង app Miss Supranational ហើយចូលទៅរកពាក្យថា Cambodia ហើយចុច vote ឲ្យ Cambodia មួយ vote ស្មើនឹង1 point ការ vote ការ like share ភាពសាមគ្គីគ្នាពីប្រជាជនកម្ពុជានេះហើយគឺជាកម្លាំងចិត្តដែលជំរុញឲ្យខ្ញុំកាន់តែខិតខំប្រឹងប្រែងធ្វើឲ្យបានល្អនៅក្នុងឆ្នាំនេះអញ្ចឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចណាជួយ vote ជួយ like ជួយ share ឲ្យកម្ពុជាបានច្រើនៗដើម្បីអាចមានឱកាសចូលទៅដល់ top 12នៅក្នុង Miss Supranational 2026។